បាទសូមគោរពជំរាបសួរនៅក្នុងគណៈពេលនេះខ្ញុំមានពាក្យ2មកពន្យល់បងប្អូនគឺពាក្យនេះគឺសំឡេងដូចគ្នាដែលភាសាបច្ចេកទេសហៅថាសតិសសោគឺពាក្យថាថ្លុកបាទថ្លុកទី1នេះគឺគេសេធជើងឡោដាក់ស្រអុនឹងកជើងអានថាថ្លុកវាថ្នាក់ពាក្យជាពាក្យនាមបាទជានាមស័ព្ទមានសេចក្តីថាទីដីក្រហមដែលដក់ទឹកភ្លៀងក្នុងរដូវវស្សាតែតូចជាងប្រពាំងច្រើនកើតដោយសារក្របីដេកដោយសារទឹកហូរច្រោះឬមានមនុស្សកាប់ដើម្បីឲ្យមានជាក្រហមថ្លុកជង្ហុកទីដែលមានក្រហេងក្រហមខ្លះមានជង្ហុកខ្លះបាទអញ្ចឹងនេះគឺជានិយមន័យនៃពាក្យថាថ្លុកដែលសរសេរដោយធជើងលថ្លដាក់ស្អូនឹងកយើងអានថាថ្លុកអញ្ចឹងសូមបងប្អូនដែលប្រើភាសាថ្លុកនេះប្រយ័ត្នច្រឡំនឹងថ្លុកមួយទៀតអញ្ចឹងឲ្យទៅថ្លុកកហុកកហុងទៅពេងកន្លែងកវៃដេកខិកកហុកជីជីហុកជ្រើហ្នឹងគឺសេថ្លុកធជើងលនឹងកដាក់ស្អូនឹងកហើយបាទចំណែកឯថ្លុកមួយទៀតគឺយើងសេបាទតជើងលថ្លស្អូអង្គថ្លុកបាទថ្លុកដូចគ្នាយើងអានថាថ្លុកបាទសេដោយតជើងលថ្លស្អូអង្គថ្លុកវាជាថ្នាក់នាមស័ព្ទមានសេចក្តីថាអ្នកកំ pl ែងបាទអ្នកក្រមាច់បាទអ្នកក្រមាច់ក្រមៅហ្នឹងក្នុងល្បែងរបាំដើម្បីឲ្យគេសើចឧទាហរណ៍គឺរំចាក់ថ្លុករំក្រមាច់ក្រមៅអញ្ចឹងថ្លុកមាន2ហ្នឹងណាបងប្អូនថ្លុកទី1គឺតជើងលបាទទី1វិញគឺថជើងលដល់អូអង្គគឺថ្លុកថ្លុកតពាំងបាទតពាំងកហេងកហូងឬក៏កលែងកវៃដេកជាដើមគេហៅថ្លុកតែដេកមិនទឹកមានទឹកណាមានដេកលើគោកហើយមួយទៀតនេះតជើងលថ្លុកដល់អូអង្គថ្លុកដូចគ្នាជានាមស័ព្ទដូចគ្នាតែវាប្រែថាជាអ្នកកំ pl ែងជាអ្នកខ្មិចកម៉ើមបាទធ្វើឲ្យកំ pl ែងធ្វើឲ្យសើចអញ្ចឹងទៅដូចជាតួកំ pl ែងនៃពាក់មីឬក៏នៃក្រមអីជាដើមហ្នឹងគឺជាតួថ្លុកហើយបាទតួកំ pl ែងហើយបើជំនាន់ពីមុនមាននៃវាងដើត្រង់ដើជាដើមហ្នឹងគឺជាតារាកំ pl ែងបាទអញ្ចឹងសូមអរគុណថ្ងៃនេះខ្ញុំមានពាក្យ2មកប្រៀបធៀបតែប៉ុណ្ណេះហើយកម្មវិធីបន្តយើងនឹងសិក្សានៅពាក្យពីធៀបផ្សេងទៀតបាទនៅខាងក្រោមវីដេអូនេះទៀតបាទអរគុណសូមជម្រាបលា